ទីបំផុតរដ្ឋចចៀបានចាប់ការរាប់សន្និសីទឆ្នោតឡើងវិញទាំងស្រុងខណៈដែលលោកជូបៃដិនដណ្ដើមបានជ័យជំនះឲ្យគណៈបកប្រជាធិបតេយ្យដែលមិនធ្លាប់មានរយៈពេល